ថ្ងៃនេះមិនជិះបញ្ចប់ការងារផ្ទះទៀតហើយចានិយាយថាចិត្តឆ្នាំថ្មីឯងបងបងអើយចេះតែសម្អាតសម្អាតទៅយើងតនីខ្លះទៅពេលណារវល់ចឹងទៅក៏ឆ្លៀធ្វើភ្ញៀវទៅពេលតនីក៏ឆ្លៀតការងារផ្ទះអញ្ចឹងបងបងអត់សូវមានពេលតនីអង្គុយលេងទេការងារ100មុខម្នាក់ឯងបងបងអើយចាអត់មានអ្នកជួយទេមានខ្លួនឯងហ្នឹងឯងហើយថ្ងៃនេះគឺមកបោសសម្អាតកន្លែងម្ដុំទូទឹកកកកន្លែងចិត្តកន្លែងកក់សក់អញ្ចឹងណាដោយសារវាប្រឡាក់អឺខ្មៅខ្មៅជាប់អញ្ចាំងហើយ អឺថ្ងៃនេះគឺខ្ញុំដូរក្បាលកក់កៅអីកក់សក់មកខាងផ្លូវវិញដើម្បីស្រួលកក់សក់មើលភ្ញៀវចេញចូលអីអញ្ចឹងណាហើយយើងតទឹកតអីឡើងថ្មីអញ្ចឹងទៅហើយក្រាបកៅអីកក់សក់ហ្នឹងគឺខ្ញុំបោសវារហូតដែរបងអើយមិនតែវាសម្រាមវាពីងពីងវាតោងដោយសារផ្ទះយើងចំហរាល់ថ្ងៃថ្ងៃថ្ងៃវោះមកល្ងាចដល់ពេលចុះវាហុយខ្លាំងហ្នឹងបងបងអើយហើយសម្អាតមិនក៏នៅតែហុយដែរឥឡូវយើងរៀបចំឲ្យជាងគាត់ធ្វើ តទឹកតអីឡើងមកវិញអញ្ចឹងណាបងបងហ្នឹងឯងរៀបចំហើយថ្មីអញ្ចឹងទៅហើយរិសាទឹកកន្លែងហ្នឹងវារៀងស្ទះឥឡូវយើងដូរដាក់ថ្មីចេះមកវាចេញច្រើនចាំបងបងមិនភ័យថាលាងសក់អត់ស្អាតទៀតទេចាតានីជូនចា ចេះ បងបង មក អញ្ជើញមកបានណាកន្លែង យើង អូន អង្គុយកក់ រៀបចំ សក់ ហើយ ទៅយើងមើលគេដើរ ស្រួល ចេញ មើលម៉ូតូ ចូលស្រួលចឹង ភ្ញៀវ